what to say. ស្ដេចដែលឡើងសោយរាជនៅកម្ពុជាបន្ទាប់ពីព្រះបាទជ័យជេដ្ឋាទី2គឺព្រះរាជសម្ភារពញាតោដែលជាបុត្រច្បងរបស់ព្រះអង្គទ្រង់បានឡើងគ្រងរាជនៅឆ្នាំ1629រហូតដល់ព្រះអង្គត្រូវបានទាហានព័រទុយហ្គាល់បាញ់សម្លាប់ឲ្យធ្លាក់ពីលើចុងថ្នោតនៅឆ្នាំ1634ក្រោមបញ្ជារបស់ពូបង្កើតរបស់ព្រះអង្គគឺព្រះអតីរាជានេះគឺជាសោកនាដកម្មមួយនៃព្រះរាជវាំងដែលកើតចេញពីទំនាស់ស្នេហារវាងពូនិងក្មួយដណ្ដើមគ្នាស្រឡាញ់ស្រីម្នាក់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់ពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះដូចតទៅក្រោយពីព្រះរាជអង្ការព្រះជ័យជេដ្ឋាឬជ័យជេដ្ឋាទី2ទ្រង់សោយទីវង្គតទៅនៅឆ្នាំ1628នោះរាជសម្បត្តិត្រូវបានទៅចៅពញាតោជាព្រះរាជបុត្រច្បងជាអ្នកសោយរាជក៏ប៉ុន្តែពេលនោះព្រះពញាតោទ្រង់កំពុងនៅបួសជាព្រះភិក្ខុសង្ឃមិនអាចទាន់ឡើងគ្រងរាជបាននៅឡើយដោយមិនអាចទុករាជបល្ល័ង្កឲ្យនៅទំនេរបាននាម៉ឺនសពមុខមន្ត្រីក៏យាងព្រះអតីជាព្រះអនុជរបស់ព្រះជ័យជេដ្ឋាឲ្យឡើងគ្រងរាជតែព្រះអង្គមិនយល់ព្រមឡើងគ្រងរាជជាព្រះមហាក្សត្រទេព្រះអង្គគ្រាន់តែយល់ព្រមទទួលកាន់កិច្ចការរាជការជំនួសក្នុងពេលដែលព្រះពញាតោកំពុងសាងផ្លូវនោះក្នុងឱកាសដែលព្រះអតីទ្រង់កាន់កាប់កិច្ចការប្រទេសជាតិជំនួសចៅពញាតោនោះព្រះអតីជាមៀបបានគួចចិត្តស្រឡាញ់ព្រះអង្គចន្ទវតីជាគូដណ្ដឹងរបស់ព្រះពញាតោដែលព្រះបិតារបស់ព្រះអង្គទ្រង់បានផ្សំផ្គុំទុកដាក់តាំងពីព្រះរាជកុមារមកម្ល៉េះនោះព្រះអតីជាមៀបានលើកព្រះអង្គចន្ទវតីឲ្យឡើងជាព្រះទី2គឺប្រពន្ធនិងបានប្រទានងារជាសម្ដេចព្រះអង្គម៉ែយួរចន្ទវតីថែមទៀតផងនៅទីបំផុតដែលមានការទទូចសុំយាងជាច្រើនលើកច្រើនសារពីពួកសេនាបតីនៃមឺនសពមុខមន្ត្រីនិងព្រះរាជវង្សានុវង្សផងព្រះពញាតោក៏ទ្រង់យល់ព្រមចាក់ភ្លោះហើយឡើងសោយរាជនៅរាជធានីឧដុង្គក្នុងឆ្នាំ1629ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីធម្មរាជារាមាធិបតីដែលអ្នកប្រវត្តិវិទូនិយមហៅព្រះនាមព្រះអង្គថាព្រះរាជសម្ភារពញាតោនៅក្នុងរាជរបស់ព្រះអង្គដោយទ្រង់ខ្ញាល់នឹងពួកសៀមដែលបានចូលលុកលុយប្រទេសខ្មែរដល់ទៅ3ដងក្នុងរាជព្រះបិតាព្រះអង្គនោះនៅឆ្នាំ1630ឯកសារខ្លះថាឆ្នាំ1633ព្រះរាជសម្ភារពញាតោទ្រង់បញ្ជាឲ្យលើកទ័ពទៅវាយកខេត្តនគររាជពីសៀមមកវិញក៏ប៉ុន្តែយកមិនបានក៏ទ្រង់ឲ្យគៀយកគ្រួសារមកជាច្រើនព្រះបាទសម្ដេចព្រះស្រីធម្មរាជាព្រះរាជសម្ភារពញាតោនេះជាព្រះមហាក្សត្រទ្រង់ជក់ប្រទេសក្នុងវិស័យអសរសាស្ត្រណាស់ព្រះអង្គបាននិពន្ធស្នាព្រះហស្តជាច្រើនដូចជារាជស័ព្ទច្បាប់រាជសម្ភារគ្រិស្តសករាជ1622ហែមុនមាសគ្រិស្តសករាជ1629កាបនិរិយគ្រិស្តសករាជ1630ហិនលក្ខសលគ្រិស្តសករាជ1630ជាដើមធ្វើតបច្ចុប្បន្នគ្រងរាជជាស្ដេចផែនដីក៏ដោយក៏ព្រះរាជសម្ភារពញាតោទ្រង់មានព្រះទ័យយកចិត្តទុកដាក់នឹងការសិក្សាស្រាវជ្រាវអក្សរសាស្ត្រខ្មែរជានិច្ចព្រះអង្គទ្រង់គង់នៅរាជធានីឧដុង្គបានតែមួយរយៈពេលខ្លីប៉ុណ្ណោះដល់ប្រមាណឆ្នាំ1631ព្រះអង្គទ្រង់យាងទៅគង់នៅរាជវាំងកោះឃ្លោកកោះខ្សាច់កណ្ដាលសប្ដងៃដើម្បីបំពេញកិច្ចក្នុងអសរសាស្ត្រទុកកិច្ចការផែនដីថ្វាយព្រះអតីជាមាក្នុងងារជាមហាឧបយោរាជដែលគង់នៅរាជធានីឧដុង្គមើលកិច្ចការជំនួសព្រឹត្តិការណ៍មួយដែលកើតមានក្នុងរាជព្រះរាជសម្ភារពញាតោនេះជាចំណុចដ៏ជូរចត់មួយក្នុងចំណោមចំណុចជូរចត់ជាច្រើននៃប្រវត្តិសាស្ត្រជាតិកម្ពុជានោះគឺជាទំនាស់ស្នេហាមួយរវាងព្រះអតីជាមានិងព្រះរាជសម្ភារពញាតោជាក្មួយដណ្ដើមគ្នាស្រឡាញ់ស្រីតែម្នាក់គឺព្រះម៉ែយួរចន្ទវតីដែលពិភាក្សាខាងដើមជាគូកំណាំងចិត្តរបស់ព្រះរាជសម្ភារតែក្រោយមកបានក្លាយជាទី2របស់ព្រះអតីជាមាទំនាស់នេះបានក្លាយទៅជាសង្គ្រាមបង្ហូរឈាមរវាងខ្មែរនិងខ្មែររវាងមាននិងក្មួយយ៉ាងកាចសាហាវគូខើរហូតដល់ព្រះអតីរាជាដែលក្តោបក្តាប់អំណាចយ៉ាងស្រងក្នុងកិច្ចការព្រះនគរក្នុងនីតិជាឧបយោរាជប្រើប្រាស់កម្លាំងបរទេសគឺទាហានព័រទុយហ្គាល់ក្នុងការតាមគំនិតព្រះរាជសម្ភារជាក្មួយក្រោយពេលដែលព្រះអង្គបានដឹងអំពីរឿងសហាយស្មន់រវាងព្រះទី2ព
คือព្រះម៉ាយយូចាន់តេជាមួយនឹងព្រះរាជសម្ភារព្រះម៉ាយយូចាន់តេធ្វើច្បាប់ទៅបានคลายទៅជាប្រពន្ធរបស់ព្រះអតីរួចទៅហើយនោះក្តីបានចាប់ផ្ដើមតាក់ទងស្នេហាគ្នាជាថ្មីជាមួយព្រះរាជសម្ភារអតីតកូនដឹងក្រោយពេលដែលទ្រង់បានចាក់ភ្នួសត្រឡប់មកសោយរាជវិញអ្នកទាំងពីរបានคลายទៅជាគូស្នេហាលួចលាក់រួចតែងរកល្បិចកលជួបគ្នាជារឿយៗឯកសារខ្លះរៀបរាប់ថាមានពេលខ្លះព្រះអង្គម៉ាយយូចាន់តេ បានធ្វើកលជាសុំព្រះអតីជាស្វាមីដង្ហែកឋិនពីរាជធានីឧដុង្គទៅនគរវត្តដើម្បីបានឱកាសជួបជាមួយព្រះរាជសម្ភារមានពេលមួយនោះព្រះអតីជាមានទ្រង់ប្រជួនជាទម្ងន់ព្រះរាជសម្ភារជាក្មួយទ្រង់ទៅសួរសុខទុក្ខឪពុកមានៅចំពោះមុខព្រះម៉ាយយូចាន់តេជាសង្សារដោយទ្រង់យល់ថាព្រះអតីជាមានឈឺធ្ងន់មិនអាចរស់នៅយូរបានទេព្រះរាជសម្ភារទ្រង់លាន់ព្រះអស់ថាបាយស្រីជាភពឆ្មា ប្រពន្ធផងមាជាភពក្មួយតែត្រូវព្រះអតីលឺហើយបើកភ្នែកឡើងរួចឆ្លើយថាដំរីសាស្លាប់ជាភពក្មួយប្រពន្ធផងក្មួយជាភពមាក្រោយមកព្រះមហាអបជារីព្រះអតីក៏បានជាស្បើយព្រះរោគឡើងវិញការបើឃើញថាព្រះស្វាមីបានជាសះស្បើយហើយសម្តេចព្រះម៉ាយយូចាន់តេបានធ្វើអបាយកលថាត្រូវដង្ហែយករណ្ដាប់ភពភាគ្រឿងសក្ការៈផ្កាប្រាសាទដប់ទៅលាបំណន់ ตบเปรียญบานบอนสรันตรพุทธในวัดเปรียวิเฮซัวส้มเปรียเพียสดาบานเชียสัสบายในเปรียได้สวามัยตรงประชวนุการหายปกาเจงเปียดองมีนเจยหายหายโดยยกเลธาโยกปกาตึกไฟในวัดเมซอจิมุนสันสัมตรลอดหมวกวัดวิเฮซัวจิกรอยนุเปรียฉลองการประดิจเวียงก็คลูกระบอบประดิจสัมเพียนุเปรียไม่อยู่จันตะเตยก็ล้างติจูเปรียองหายกุ้งในจิมุยเปรียองขนมแวงดุเตย กรมมนตรีแวงหนึ่งมนตรีกรุบกระทรวงได้ดองแห่ตามเต๋อจับวัดดอลตะใบไงบันเคืองพระมายูวัดใจเยียงตลอดหมกเวงหายเคืองจะเฮียนเจนขมาได้จิตตัวประบอบพระรีสัมเพียรีบกบวนตัวเจียงตึกพองหนึ่งเจียงกูพองหายรีกำเพลิงทุ่มดะเลือกบาดบนตีสับประการดิชนกก็น้อมดำเนินนี้ตึกตู้ฝ่ายพระอตีในไอกรงอดองเวงพระมหาอบิจาริสก็ตรงบัญชีเอาเลือกตัวขมาปกติการประทุมตึกปอดบันตีกอกโคลก ตัวขมายเจนระบอบพระเรศสัมเพียหนึ่งกองตัวขมายปอกติการระบอบพระอุตติบานเชบ้านขณีก็เกิดก็เกรงสลับปูติเฮียนออกจิจารันสันทึกที่ประพจน์ตัวขมายปอกติการระบอบพระมหาอุปยาวรีพระอุตติก็บานจะตัวเจียจุ่มเนะโดยวิบบ่มใบบันทีก็ครูกระบอบสลายแผ่นใดรู้จับพระมายอยู่จันบันทีนอมโยกเตอดองมีนจีดักตัวประหาชีวิตเตอจำนายจะพระเรศสัมเพียปิญโตก็ตรงเพียพระองค์ตามตูกระโหดดอสตรกินโจไข่กระเจ๊ะ ใต้เตาปูติเฮียนปอกตีกาตามประกัดหายปีประพดพระองค์ตรงล่างตึกปูนเลยจองถนัดติเฮียนปอกตีกาเขื่อนก็ดำร่องกำเพลิงเรียบนบายพระองค์ใต้เตาพระองค์เรียบพระหัวสมอาญญาตุกเปลวไฟพระองค์ดอกกระบัดสีบกัดกมปูถนัดจ้าในเรือสลับถนัดเนื้อดำโบนเวียนจ้องกรอยระบอบพระองค์เจี๊ยบบันดำกมอจุนเตียงลายวงเวงขนมกามตันนะฮะโดยพระองค์ตีดลูกชาสับกรุบหายพระองค์บานตบแหลกจำนานุหมกได หายปุติเฮียนปอกตีกาก็บันพระองค์ทะเลติจงสนอดสุกุดขนงชนะมวยปอนประมวยโดยสามสมบูรณ์ในคริสต์ศักราชนุเตอร์ไอไอกษาคลาสดีเยธาเตียงพระฤาษีสัมเพียปิญโตเตียงพระม่ายอยู่จันตะเตยตรงสุกุดดาวกำเพลื่อนเตียงปีอ๋องเนื้อสรบกันโจไข่กระเจนุก ลูนินิสนาทิติมิตรัยเชี่ยบรรทออติตินิสูงเรียบรับจูนลงในเนียงในประวัติศาสตร์ขมายขนมดำหนักกาโครงรีระบอบแปรมหากษัตริย์ปีแปรอังคือแปรอังเรเมียทปดัยปัญญานุหนึ่งแปรบุตรมริเชียอังนนหรือแปรอังนนตีมวยดาเมียนสิกดัยโดยต่อเติม ព្រះរាជាណាចក្រនៃពញានូក្រោយពីទ័ពរបស់ព្រះមហាអព្យាវរីព្រះអតីបានធ្វើគុតព្រះរាជសម្ភារពញាតោហើយព្រះអតីនិងនាម៉ឺនសពមុខមន្ត្រី
ក៏ថ្វាយរាជសម្បត្តិទៅព្រះអនុជរបស់ព្រះរាជសម្ភារព្រះនាមពញានូឲ្យឡើងសោយរាជស្នងព្រះជេដ្ឋានៅក្នុងរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះរាជារាមាធិបតីនៅក្នុងរាជរបស់ព្រះរាជារាមាធិបតីពញានូនេះនៅឆ្នាំ1638មានការបះបោរមួយយ៉ាងធំ ដែលដឹកនាំដោយអ្នកសិលពីរនាក់ឈ្មោះពេជ្រនិងរតនៅភូមិរាំងគ្រើលដែលបានប្រកាសខ្លួនជាស្ដេចបល្ល័ង្កពេជ្រនិងបល្ល័ង្ករតពីដំបូងចលនាបះបោនេះបានទទួលជោគជ័យដ៏ធំធេងលើកម្លាំងទ័ពព្រះរាជាក៏ប៉ុន្តែទីបំផុតអ្នកសិលទាំងពីរនាក់ត្រូវគេចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបង់ឯកសារខ្លះថាអ្នកដឹកនាំចលនាបះបោនោះជាជនជាតិឥណ្ឌាទៅវិញឯកសារខ្លះទៀតបានរៀបរាប់ថានៅដើមរាជរបស់ព្រះអង្គ នៅឆ្នាំ1635ពួកហូឡង់បានចាប់យកសំពើរបស់ខ្មែរដែលផ្ទុកទៅដោយទំនិញក្នុងដែនទឹកម៉ាកាសាព្រះរាមាធិបតីពញានូទ្រង់បានតវ៉ាហើយពួកហូឡង់ក៏បានដោះលែងសំពើនោះមកវិញនៅឆ្នាំបន្ទាប់មកកប៉ាល់ហូឡង់ពីគ្រឿងមកពីទីក្រុងប៉ាតាវីគឺក្រុងយ៉ាកាតាសព្វថ្ងៃបាននាំសម្បត្តិពីលោកទេសាភិបាលស្នើលក់កំភ្លើងធំឲ្យខ្មែរ កប៉ាល់មួយគ្រឿងត្រូវបានគឿងជាប់នៅលើខ្សែច្រងមាត់ទៀមទន្លេមេគង្គព្រះរាជាទ្រង់បញ្ជាឲ្យរឹបអូសយកកំភ្លើងធំ30ដើមនិង1650ពីកប៉ាល់នោះឆ្នាំ1637លោកទេសាភិបាលហូឡង់បានបញ្ជូនឈ្មួញឈ្មោះហេនរីកហាហ្គិនហាជាមួយកប៉ាល់4គ្រឿងទៀតមកក្នុងឋានៈជាទូតដើម្បីផ្សះផ្សាវិវាទខាងលើនេះទៀតផង ចំណែកខាងព្រះរាជពង្សាវតារមហាបុរសខ្មែរបានបញ្ជាក់ថាឆ្នាំ1638ព្រះរាមាធិបតីពញានូបានទ្រង់ទៀមទាយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអាណាមក្រុងវេបានខ្ចីដើម្បីបង្ហាត់ទ័ពក្នុងរយៈពេល5ឆ្នាំនោះមកវិញក៏ប៉ុន្តែត្រូវព្រះអង្គចៅក្សត្រីបុត្រីស្ដេចយួនជាអតីតអគ្គមហេសីព្រះជ័យជិះស្ដាដែលពេលនោះបានឡើងងារជាព្រះទាវធីតាមហារាជិនី យកលេសថាសង្គ្រាមរវាងចិននិងយួនមិនទាន់ចប់ហើយសុំអង្វរខ្ចីបន្តទៅមុខមួយរយៈទៀតសិនព្រះរាមាធិបតីពញានូសោយរាជដល់ឆ្នាំ1639ក៏ទ្រង់ប្រឈួនជាទម្ងន់ហើយទ្រង់សុគតក្នុងរាជធានីឧដុង្គក្នុងឆ្នាំនោះទៅឯអតិធិរបស់ព្រះអង្គត្រូវគេយកទៅបញ្ចុះក្នុងព្រះចេតិយត្រៃក្រឹងឬភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះរាជព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី1 ក្រោយពីព្រះរាមាធិបតីពញានូជាអនុជបង្កើតរបស់ព្រះរាជសម្ភាប្រឈួនហើយសុគតទៅព្រះអតីជានីប្រមទាំងនិមឺនសមុខមន្ត្រីក៏លើកព្រះអង្គនុនដែលជាព្រះរាជបុត្របងរបស់ព្រះអតីមហាឧបយោរាជឲ្យឡើងសោយរាជស្នងព្រះជេដ្ឋាអយ្យកោមួយគឺបងជីដូនមួយនៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះបទុមបរមរាជាធិបតី ដែលប្រវត្តិវិទូខ្លះនិយមហៅថាអង្គនុនទី1ព្រះបទុមរាជាអង្គនុននេះទ្រង់លើកសត្រីទៀតបញ្ចោជាព្រះរាជបុត្រីព្រះជ័យជេស្ដាឬជ័យជេដ្ឋាទី2ដែលត្រូវជាអនុជរួមបិតានិងព្រះរាជសម្ភារព្រមទាំងព្រះអង្គនូនិងព្រះអង្គច័ន្ទជាអគ្គមហេសីដោយថ្វាយព្រះនាមជាព្រះវរៈក្សត្រីស្រីចក្រពតរាជព្រះបរមរាជាអង្គនុននិងព្រះអគ្គមហេសីទៀតបញ្ចោទ្រង់មានបុត្រមួយព្រះអង្គព្រះនាមជ័យជេត ព្រះមហាក្សត្រព្រះបទុមរាជាព្រះអង្គនុនដែលជាបុត្ររបស់ព្រះអតីមហាឧបយោរាជនេះសោយរាជមិនបានយូរប៉ុន្មានឡើយព្រោះព្រះពញាច័ន្ទដែលជាប្អូនបង្កើតរបស់ព្រះរាជសម្ភារពញាតោនិងព្រះរាមាធិបតីពញានូនោះទ្រង់អះអន់ព្រះទ័យហើយនឹកគិតថារាជសម្បត្តិនេះត្រូវតែបានមកព្រះអង្គដែលជាក្រសែខាងក្សត្រសោយរាជមិនត្រូវបានទៅព្រះអង្គនុនដែលជាខ្សែឧបយោរាជឡើយ គិតដូច្នោះហើយចៅពញាច័ន្ទក៏បញ្ចុះបញ្ចូលនៃទ័ពជំនិតរបស់ព្រះអង្គ4នាក់ដែលសុទ្ធតែធ្លាប់មានថ្វីដៃក្នុងសង្គ្រាមបង្ក្រាបអ្នកសិលបល្ល័ង្កពេជ្រនិងបល្ល័ង្ករតពីរាជមុននោះឲ្យចែកផ្លូវគ្នានាំសេនាទាហានចូលវាលុកទាំងមហាឧបយោរាជព្រះអតីនិងព្រះបទុមរាជាអង្គនុនជាស្ដេចសោយរាជក្នុងពេលអាត្រាស្ងាត់ព្រមគ្នាទីបំផុតចៅពញាច័ន្ទក៏ធ្វើគុតព្រះអតីជាមៀនិងព្រះបទុមរាជាអង្គនុនតាមបំណង
ដែលបានរត់ទៅជ្រកជាមួយនឹងព្រះមេដាព្រះអង្គច័ន្ទ
ដែលបានធ្វើគុតព្រះបិតារបស់ខ្លួនឯព្រះពញាសូនិងពញាតនទ្រង់យាងដោះព្រះអង្គទៅពួនជាមួយព្រះវររាជធីតាមហារាជិនីអង្គចៅព្រះបទុមរាជាអង្គនោះនេះទ្រង់សោយរាជ្យពីឆ្នាំ1631ហើយទ្រង់សោយទីបង្គត់នៅឆ្នាំ1631នៃគ្រិស្តសករាជនៅរាជធានីឧដុង្គមានជ័យ ព្រះរាមាធិបតីអង្គច័ន្ទដែលជាព្រះមហាក្សត្រសោយរាជនៅចន្លោះឆ្នាំ1661និងឆ្នាំ1561ជាព្រះរាជាខ្មែរតែមួយអង្គគត់ក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាដែលទ្រង់ចូលសាសន៍កាន់សាសនាអ៊ីស្លាមតើរឿងរ៉ាវនេះមានដំណើរដើមតោងយ៉ាងណាសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការរៀបរាប់ដោយតទៅ ក្រោយពីធ្វើគុតព្រះមហាឧបយោរាជឧត្តេជមារនិងព្រះបទុមរាជាអង្គនុនជាបងប្អូនជាដូនមួយរួចហើយសម្ដេចចៅពញាច័ន្ទក៏បានទទួលពិធីប្រះក្តារពិសេសឡើងសោយរាជ្យសម្បត្តិនៅរាជធានីឧដុង្គដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាមាធិបតីក៏ប៉ុន្តែអ្នកប្រវត្តិវិទូជាច្រើននិយមហៅព្រះនាមព្រះអង្គថាព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមព្រោះព្រះអង្គជាព្រះមហាក្សត្រខ្មែរតែមួយអង្គគត់ដែលទ្រង់បានចូលសាសន៍កាន់សាសន
បន្ទាប់ពីព្រះអង្គបានរៀបអភិសេកជាមួយស្ត្រីជាជនជាតិចាមម្នាក់ដែលព្រះអង្គបានជួបក្នុងដំណើរវិលត្រឡប់មកពីក្រសាលទន្លេធំពីខេត្តក្រចេះនៅពេលនោះព្រះអង្គទ្រង់ឈានចូលពិនិត្យរាជធានីចាស់ស្រីសន្ធោហើយយាងមកដល់ខាងត្បូងកំពង់ហ្លួងវិញព្រះអង្គក៏បានជួបនឹងនារីចាមម្នាក់ដ៏មានរូបរាងល្អស្អាតចរិយាល្អប្រពៃម្នាក់ចុះមកដងទឹកនាងក្រមុំចាមនោះឈ្មោះនាងវះជាកូនចៃសុននិងនាងម៉ាជាព្រះរាជវង្សចាម ព្រះអង្គទ្រង់ព្រះស្នេហានឹងនាងវះក្រមុំចាមនោះខ្លាំងណាស់ហើយក៏បានតាក់ទងរួមមិត្រីរួចលើកនាងជាព្រះស្នំឯកឯកសារខ្លះរៀបរាប់ថាដោយព្រះអង្គចង់គេចឲ្យផុតពិបាកកម្មដែលព្រះអង្គបានធ្វើគុតព្រះឧទ័យជាមីនិងព្រះបទុមរាជាអង្គនោះទៅតាមជំនឿព្រះពុទ្ធសាសនានិងដោយគោរពតាមប្រពៃណីនៃជនជាតិចាមផងព្រះអង្គក៏ព្រមចូលកាន់សាសនាអ៊ីស្លាមដោយកាត់ចុងអង្គជាតិនិងយកព្រះនាមថាអ៊ីប្រាហ៊ីម ស្បែកចុងអង្គជាតិរបស់ព្រះអង្គនោះត្រូវឯកសារខ្លះអះអាងថាត្រូវបានគេយកទៅតម្កល់ទុកនៅក្នុងព្រះវិហារអ៊ីស្លាមមួយខាងត្បូងកំពង់ហ្លួងដែលបានបដូរឈ្មោះទីនោះជាប់ជាភូមិខ្លាំងស្បែកជារៀងរហូតមកឯកសារប្រវត្តិសាស្ត្រខ្លះទៀតនិយាយផ្សេងពីនេះទៅវិញដោយអះអាងថាប្រការដែលព្រះអង្គចាន់អ៊ីប្រាហ៊ីមសុកចិត្តជួសសាសនឹងកាន់សាសនាអ៊ីស្លាមនេះគឺប្រហែលមកពីព្រះអង្គចង់សងគុណពួកចាមដែលព្រះអង្គបានពឹងពាក់ ក្នុងការដណ្ដើមរៀងពីព្រះមហាឧបយោរាជឧទ័យជាមីនិងព្រះបទុមរាជាអង្គនុនជាបងជាដូនមួយកាលបបានឡើងក្រុងរាជហើយព្រះអង្គទ្រង់សពព្រះរាជហឫទ័យប្រោះប្រណីពួកចាមជ្វាលើកជាមន្ត្រីធំហើយលើកចៃសុនជាព្រះបិតាក្មេកឲ្យឡើងជាសម្ដេចបរទេសរាជត្រួតអស់លើពួកចាមជ្វាថែមទៀតផងនៅក្នុងរាជរបស់ព្រះអង្គក្នុងឆ្នាំ1616មានព្រឹត្តិការណ៍ទាស់តែងគ្នាដ៏ធំមួយរវាងពួកហូឡង់ដែលពីខាងដើម បានគាំទ្រនិងអបអរសាទរយ៉ាងគ្លៀវក្លាចំពោះព្រះអង្គចាន់អ៊ីប្រាហ៊ីមដែលបានកំចាត់ស្ដេចជ្រែករាជគឺព្រះអតីនិងព្រះអង្គលុនបាននោះហើយពួកហូឡង់នេះឈ្លោះជាមួយពួកព័រទុយហ្គាល់ដែលជាសម្ព័ន្ធរបស់ឈ្មួញចាមជ្វាជាច្រើនអ្នកហើយដែលជាបរិវាររបស់ព្រះអង្គចាន់ព្រះអង្គបានបណ្ដោយឲ្យពួកចាមជ្វានិងព័រទុយហ្គាល់កាប់សម្លាប់ឈ្មួញហូឡង់ស្លាប់អស់ជាច្រើនអ្នកហើយរឹបអូសយកកប៉ាល់និងទំនិញរបស់ពួកនេ
ដែលបានបញ្ជូនកប៉ាល់ប្រាំទីហ៊ានរើហកសិបនាក់និងនាវិកជាតិអឺរ៉ុបពីរយសាយសិបនាក់ចេញដំណើរមកកម្ពុជាកប៉ាល់នេះមកដល់ចតុមុខនៅថ្ងៃប្រាំមួយខែកក្កដាហើយចតនៅទីនោះរហូតដល់ខែមករាឆ្នាំ1645
ដោយគ្មានបានទទួលសំណងអ្វីពីព្រះអង្គច័ន្ទមេបញ្ជាការកប៉ាល់នោះក៏សម្រេចចិត្តថាត្រូវតែបន្តដំណើរឡើងទៅក្រុងអូដុងចំនួនទោះតែងវាប្រតបគ្នាក៏កើតមានឡើងទោះខ្មែរបានយកសម្រាប់នឹងក្បួនឫស្សីយ៉ាងច្រើនទៅដាក់ខាំងរាំងផ្លូវទឹកហើយយកកំភ្លើងធំតម្រៀបជុំពីលើច្រាំងទាំងសងខាងការប្រយុទ្ធគ្នាបានផ្ទុះឡើងមេបញ្ជាការហូឡង់ត្រូវស្លាប់ទីហ៊ាននឹងលីវឹកមួយរយប្រភេទអ្នកទៀតក៏ត្រូវស្លាប់ដែរ ក៏ប៉ុន្តែទីបំផុតនាវាទាំងអស់នោះបានរំដោះខ្លួនបានក្នុងពេលជាមួយគ្នានោះដែរកប៉ាល់ហូឡង់មួយទៀតធ្វើដំណើរតាមទន្លេបាសាក់ក៏ត្រូវវាយប្រហារដោយនាវាខ្មែរដែលគ្រប់គ្រងដោយពួកព័រទុយហ្កាល់និងដឹកនាំដោយព្រះរាជាផ្ទាល់ព្រះអង្គនាវាហូឡង់នេះខូចខាតជាទម្ងន់ប៉ុន្តែទីបំផុតអាចធ្វើដំណើរវិលទៅសមុទ្រវិញបានដល់ខែកក្កដាឆ្នាំ1៦២ពួកហូឡង់បានសុំចរចារកសន្តិភាពជាមួយខ្មែរហើយកិច្ចព្រមព្រៀងមួយ បានត្រូវចុះហត្ថលេខានៅខែកក្កដាឆ្នាំ1655ព្រះរាជពង្សាវតារមហាបរោះខ្មែរបានអធិប្បាយថាឆ្នាំ1656ព្រះរាជមេធាបតីអង្គច័ន្ទអ៊ីប្រាហ៊ីមទ្រង់បានទាមទារយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអាឡាមកុកស្រុកយួនបានខ្ចីធ្វើជាមូលដ្ឋានបង្កទ័ពតតាំងច្បាំងនឹងចិននោះមកវិញព្រោះច្បាំងនោះបានស្ងប់ស្ងាត់ឡើងវិញហើយក៏ប៉ុន្តែត្រូវបានព្រះទាវធីតាអង្គចៅ អង្គវសុំឲ្យយួននៅបន្តទៅទៀតសិនដល់ឆ្នាំ1666ព្រះទាវធីតាអង្គចៅដែលប្រហែលជាមិនសប្បាយព្រះទ័យនឹងព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមដែលបានទទួលទៀមទាដីខ្មែរមកវិញនោះក៏បានសុំលាព្រះអង្គច័ន្ទជាស្ដេចផែនដីដកព្រះអង្គចេញពីរាជធានីអូដុងទៅគង់នៅភ្នំពេញវិញដោយនាំយកទាំងព្រះអង្គសូនិងព្រះអង្គតន់ជាបុត្ររបស់ព្រះអតីទៅជាមួយផងបានឱកាសល្អហើយ នៅឆ្នាំ1686ព្រះអង្គសូនិងព្រះអង្គតន់ដែលជាបុត្រព្រះអតីនិងព្រះអនុជរបស់ព្រះអង្គនុនដែលត្រូវព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមធ្វើគុតនោះដែលមានការជ្រោមជ្រែងពីព្រះអង្គចៅបុត្រីស្ដេចយួនផងបានចាត់មន្ត្រីសម្ងាត់ឲ្យទៅបញ្ចុះបញ្ចូលរាស្ត្រនៅក្នុងខេត្តជាច្រើនហើយលើកទ័ពជាច្រើនទៅច្បាំងនឹងព្រះអង្គច័ន្ទដែលកាលនោះទ្រង់សោយរាជ្យបានដល់17ព្រះវស្សាតែត្រូវទទួលបរាជ័យទីបំផុតបុត្រព្រះអតីទាំង
ស្ដេចយួនបានចាត់ទ័ពច្រើនពាន់នាក់ឲ្យមករួមជាមួយទ័ពព្រះអង្គសូនិងព្រះអង្គតន់ច្បាំងតតាំងនិងព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមទីបំផុតព្រះអង្គច័ន្ទទទួលបរាជ័យហើយត្រូវយួនចាប់ដាក់ទ្រង់ដែកនាំយកទៅស្រុកយូទើចំណែកខាងព្រះអង្គអឹមដែលជាបុត្រព្រះអតីតដែរតែចូលខាងព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីមនោះក៏ខ្សែប្រជញ្ញក្នុងសមរភូមិនោះទៅដែលក្តីលូបលន់របស់មេទ័ពយួន ដែលចង់យកប្រទេសខ្មែរដាក់ជាចំណុះប្រទេសយួនហើយមានបំណងប្រុងចាប់យកព្រះអង្គសូនិងព្រះអង្គតន់ដែលជាសម្ព័ន្ធមិត្តរបស់ខ្លួននាំយកទៅស្រុកយួនផងនោះទ័ពយួនដែលច្បាំងឈ្នះទ័ពព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមហើយបែរជាមកច្បាំងនឹងទ័ពព្រះអង្គសូនិងព្រះអង្គតន់វិញទៀតតែទីបំផុតស្ដេចទាំងពីរវាឈ្នះទ័ពយួនយួនក៏នាំទ័ពត្រឡប់ទៅស្រុកយួនវិញអស់ទៅចំណែកខាងព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមដែលយួនចា
ួយឆ្នាំក្រោយមកទើបព្រះអង្គទ្រង់សុគតនៅទីនោះទៅឯឯកសារខ្លះទៀតនិយាយថាព្រះអង្គត្រូវពួកយួនដែលអាក់អន់ចិត្តនឹងព្រះអង្គសូនិងព្រះអង្គតន់ដោះលែងព្រះអង្គនាំវិលមកប្រទេសកម្ពុជាវិញតែធ្វើដំណើរដល់ពាក់កណ្ដាលផ្លូវព្រះអង្គក៏ទ្រង់ប្រឈួនហើយសុគតនៅត្រង់ស្រុកបាត់ជញ្ជាននោះទៅប្រវត្តិសាស្ត្រព្រះបទុមរាជាស្រីជេតដែលគ្រងរាជនៅចន្លោះឆ្នាំ1672និងឆ្នាំ1673បានដណ្ដើមរាជដោយសម្លាប់បិតាក្មេកគឺព្រះអង្គសូចោលមិនតែប៉ុណ្ណោះទេព្រះអង្គបានយកម៉ែក្មេកធ្វើជាព្រះអគ្គមហេសីផងជាបន្តទៅទៀតនេះសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបាទអង្គសូនិងព្រះបាទបទុមរាជាស្រីជេតដូចតទៅព្រះប
ព្រះបាទសម្តេចព្រះរាជាអង្គសូរក្រោយពីបាននាំទ័ពសម្ព័ន្ធមិត្តយួនរបស់ខ្លួនវាឈ្នះព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីមដែលជាព្រះរាមជាដូនមួយហើយយួនបានចាប់ព្រះអង្គច័ន្ទដាក់ទ្រង់ដែកនាំយកទៅស្រុកយួនរួចទីបំផុតយួនដែលជាមិត្តបានក្លាយជាសត្រូវវិញហើយត្រូវបានវាបណ្តេញទៅស្រុកអស់ទៀតព្រះអង្គសូរដែលជាបុត្របន្ទាប់របស់ព្រះអុត្រីបានឡើងគ្រងរាជ្យសម្បត្តិនៅក្រុងឧដុង្គមានជ័យ ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជាអង្ការព្រះបរមរាជាធិរាជរាមាធិបតីព្រះបរមរាជាអង្គសូរនេះទ្រង់លើកព្រះអង្គលេខសត្រីជាអនុរួមព្រះបិតាធ្វើជាព្រះរាជអគ្គមហេសីហើយថ្វាយព្រះនាមថាសម្តេចព្រះភ្យាកបតីព្រះចោមក្សត្រីព្រះអង្គទ្រង់អភិសេកព្រះអុត្រីសូរវង្សអង្គតន់ជាព្រះអនុជជាសម្តេចព្រះមហាឧបយោរាជហើយកសាខ្លះបាននិយាយថានៅដើមរជ្ជកាលរបស់ព្រះអង្គ មានការបះបោររបស់ពួកចាមជ្វានៅខេត្តត្បូងឃ្មុំតែការបះបោនេះត្រូវទាស់ព្រះរាជាលើកទៅវាយខ្ចាត់ខ្ចាយអស់មេបះបោក៏រត់ទៅខេត្តសៀមរាបរួចឆ្លងទៅប្រទេសសៀមដោយមានស្ម័គ្របពួកពីរពាន់ពីររយម្ភៃបួនអ្នកទៅជាមួយផងក៏ប៉ុន្តែឯកសារមហាបុរសខ្មែរបានរៀបរាប់ថានៅក្នុងរាជរបស់ព្រះអង្គមានការបះបោមួយយ៉ាងធំបានកើតឡើងដែលដឹកនាំដោយមនុស្សម្នាក់នៅភ្នំជីពិតក្នុងខេត្តលង្វែក ដែលបានតាំងខ្លួនជាស្ដេចឈ្មោះបារាណរាជហើយប្រងវាដណ្ដើមរាជសម្បត្តិតែត្រូវព្រះបរមរាជាអង្គសូរបញ្ជាឲ្យលើកទ័ពទៅវាកំចាត់បានហើយចាប់បានទាំងខ្លួនបារាណនោះយកមកព្រឹកសាទួរប្រហារជីវិតបងនៅត្រើយខាងជើងស្ទឹងក្រាំងពន្លេក្នុងខេត្តលង្វែកនោះថែមទៀតផងព្រះបរមរាជាអង្គសូរទ្រង់សព្រះទ័យលើកព្រះស្រីជ័យជាតិដែលជាបុត្រារបស់ព្រះបរមរាជាអង្គនុនជាព្រះរាមរបស់ព្រះអង្គ ដែលត្រូវធ្វើគុតដោយព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមជាមួយនឹងព្រះអុត្រីបិតាព្រះអង្គឲ្យឡើងជាព្រះរាជបុត្រសុនេសាគឺកូនប្រសាដោយបានផ្សំផ្គុំព្រះរាជបុត្រីព្រះអង្គព្រះនាមព្រះអង្គស្រីធីតាជាព្រះមហេសីផងក៏ប៉ុន្តែមិនយូរប៉ុន្មានព្រះស្រីជ័យជាតិដែលត្រូវជាក្មួយផងនិងត្រូវជាកូនប្រសាផងនេះបានបញ្ចុះបញ្ចូលរាជសម្បត្តិពួករបស់ខ្លួនបានមួយចំនួនយុគមួយនោះព្រះស្រីជ័យជាតិបាននាំបរិវារ150នាក់ ដែលមានកាន់អាវុធគ្រប់ដៃលុបលុកធ្វើគុតព្រះបរមរាជាអង្គសូរដែលជាឪពុកមេផងនិងជាឪពុកក្មេកសុគតទៅហើយព្រះសូរវង្សអង្គតន់ជាអនុជរបស់ព្រះបរមរាជាអង្គសូរទ្រង់នាំព្រះអង្គនុនបុត្រាព្រះអង្គអឹមដែលចូលខាងព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមហើយសុគតក្នុងសង្គ្រាមពីលើកមុននោះភៀសទៅស្រុកយួនក្នុងពេលយប់នោះព្រះបរមរាជាអង្គសូរទ្រង់ឡើងសោយរាជ្យនៅឆ្នាំ1608ឬឆ្នាំ1608 ហើយត្រូវសុគតដោយការលបធ្វើគុតរបស់ព្រះស្រីជ័យជាតិជាកូនប្រសានៅឆ្នាំ1672នៃគ្រិស្តសករាជនៅរាជធានីឧដុង្គព្រះអតិថិរាជរបស់ព្រះអង្គក៏ត្រូវបានគេបញ្ចុះនៅចេតិយទន្ទឹមឬភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែររាជព្រះបទុមរាជាស្រីជ័យជាតិក្រោយពីបានធ្វើគុតព្រះសាក់សូរោគឺបិតាក្មេកព្រះបាទបរមរាជាអង្គសូររួចហើយព្រះស្រីជ័យជាតិដែលត្រូវជាបុត្ររបស់ព្រះអង្គនោះ នឹងជាចៅព្រះអុត្រីក៏ទ្រង់ឡើងគ្រងរាជនៅរាជធានីឧដុង្គមានជ័យនៅមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជាអង្ការព្រះបទុមរាជាធិរាជបរមបរពិតដែលប្រវត្តិទូក្លាស់និយមហៅថាជ័យជេដ្ឋាទី3ព្រះបទុមរាជាស្រីជ័យជេដ្ឋានេះជាស្ដេចខិលខូចមិនប្រកបដោយសន្តិធម៌ឡើយក្រោយពីធ្វើគុតព្រះបិតាក្មេកដណ្ដើមរាជបានហើយ ព្រះអង្គទ្រង់លើកព្រះភក្ត្រកវៈតីព្រះចោមក្សត្រីដែលជាអតីតមហេសីរបស់ព្រះបិតាក្មេកនោះឲ្យឡើងជាអគ្គមហេសីស្ដំរបស់ព្រះអង្គទាំងបង្ខំទ្រង់តែងតាំងព្រះអង្គស្រីធីតានោះជាអគ្គមហេសីឆ្វេងសម្តេចព្រះភក្ត្រកវៈតីព្រះចោមក្សត្រីដែលត្រូវជាម្ដាយមីងហើយត្រូវព្រះបទុមរាជាស្រីជ័យជាតិលើកជាព្រះអគ្គមហេសីស្ដំនេះទ្រង់ទូលព្រះទ័យណាស់ក៏ទ្រង់បានលបតាក់ទងគិតគូរជាមួយពួកចាមជ្វា ដែលជារាជការសល់ពីរាជព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីមនោះឲ្យជួយវាកំចាត់ព្រះបទុមរាជាស្រីជ័យជាតិពួកចាមជ្វាក៏បានយល់ព្រមចុះចូលនឹងព្រះនាងជាច្រើនអ្នកក្រោយមកព្រះភក្ត្រកវៈតីព្រះចោមក្សត្រីទ្រង់ធ្វើជាខ្លែងអាពាហ៍ជាទម្ងន់ហើយទ្រង់បានសូមឲ្យពួកចាមជ្វាចូលមកថែរក្សាជំងឺព្រះនាងដល់ក្នុងព្រះបរមរាជវាំងព្រះបទុមរាជាស្រីជ័យជាតិដែលមិនយល់ពីកិច្ចកលនេះទ្រង់អនុញ្ញាតតាមការស្នើសុំ
ព្រះបទុមរាជាស្រីជ័យជាតិសុគតទៅព្រះរាជាអង្គនេះទ្រង់សោយរាជបានតែ 5 ខែប៉ុណ្ណោះក៏ទ្រង់សុគតដោយអាវុធនៅក្នុងព្រះរាជវាំងឧដុង្គមានជ័យហើយអធិធិតរបស់ព្រះអង្គក៏ត្រូវបានគេនាំទៅបញ្ចុះនៅចេតិយសន្ទឹមនៅលើភ្នំព្រះរាជទ្រព្យ
ในช่วงศตวรรษที่15ปีเก่ามรีกระบอบสมดัจจ์แกวีอังจีประเทศกัมพูชีตรายใบใจเจียปีตรายขังเล็กครุกครองโดยสมดัจจ์ซอยรีคือสมดัจจ์แกวีอังจีไอตรายการครุกครองโดยประอังนนท์ได้มีนยุนช่วยควบคุมเชื่อมต่อตะเกียนี้สมรีบรอบชุนลูกเนียงในประวัติศาสตร์ขมายในตำนานการนี้โดยต่อเติม ที่เป็นสมัยประเทศกบฏไตรจอมขัตไตรอาศัยตาอาเกะมหาไซรบอบเปรียบบรมรีจีปิญโยโซบัญชีอุปจามชีลบลุกสกุลเปรียบบตุมรีจีไซเจเจบานเฮยผู้เปรียบบรหัตในเมืองสับมุกมนตรีรีจีคณะสังเปรียบรีจีวงศาลวงศ์ก็บานไฟรีสมบัติเปรียบองจีได้จีเปรียบรีจีบทบองรบอบเปรียบบรมรีจีปิญโยโซเอาลางไซรีในที่กรงอดงมินจี ดาวมีนประเนียมขนงรีธาสมได้แปลกายว่าองจีจำนายคางแปลมหาอภิญญารีองตอนจิตแปลเบตุลาหนึ่งแปลองนุนดาวไตรจิปโอนจีโดนมวยหนึ่งแปลองดาวบานพิคลุนเตอร์ปฏิยุนขนงเปลือดแปลบาดใส่จีจิตเพื่อกุดดำดามเรียปีแปลบรมรีจีปิญโยโซจีใบดาวรบแปลองนุบานส้มตัวปีประรีจียุนดาวใบบกวีประใส่จีจิตสองสักเวงประชาญอนามก็ก่อยุลโปรมบรรจุตัวมวยเหมือนเนี้ย มกวีประเทศขมายตามกาสนาสมไอกระซาคลาบานบัญญัติทาคือโดยซาประองตอนหนึ่งประองนุนจีเมียหนึ่งขมุยได้บานเตอร์ปึงยูนออยมกบอสตีตังหนึ่งปรีนโกนิเฮยได้น้อมอายุนเจตนอมคเนียตุนเตรียนโจลมกันแต่จานลางจานหลังเนื้อด้านใดประเทศขมายเพียคังกราวนุเปลนอมยูนมาดอนประเทศขมายเฮยเตอร์แปรมหาอพยาวรีอองตอนดังทาแปรบุตรมรีจีสไรเจจิตจิสไรเจริญุ ตรสกุดโดยสนาไดปุจามชีรุยเตหยแต่ทางสมัยเปรแกว่าองจีได้ตืบหนึ่งลางซอยรีวินุมันบ้านดังทาแปรเปตตลาเมียนบ่มนองป้องซองสักเอาแปรใบดาแปรองเลยเปลแปรองชีริธามหาอพยาวรีองตอนจิแปรเปตตลาหนึ่งแปรองนุนจิปโอนจิโดนมุยนวมตอบยุนมกศกมาโดยเชนะทุ่งกระทาประกอบจิมกจะบางดนดามรีแปรองแปรองกับบ้านตรงการตัวรีกำลังจำตะตูลฟูสุงเกรียมรุยจิสระ ดอยมันบานยูบ่มนองปิดอย่างซองค้างหนึ่งโดยซาเมียนกาซ่องไซรเวียงคเนียหนึ่งคเนียโมฮาโอปิยาวรีอองตอนจีเอปงเมียบานคลายจีสตร์สลับรูหรบอบเปรอองจีจิขมุยเฮาอิสงครีมดทุ่มมุยบานการหลังโรเวียงมะคางขมะหนึ่งมะคางเตี้ยโดยเมียนออนตรากุมตอบยุนจีตะบงตอบตึงปีนี้บานปะตึงกิจบางคเนียในพนมปิงเหมือนใจเหมือนเชนะก็ปันตายตีบมพดตอบขมายยูนรบอบมหาโอปิยาวรีอองตอนวีบมใบบันตีพนมปิง ให้ฟื้นดำเนาจมรุ่นตัววีบันทีอดน้องเรียนใจติดขนงดำเนานี้มหาอพยาวรีอองตอนตรงอาเปียจิตตมงุนดาวยะเฮวีตโรกคือรุกชาลเรืออสันโรกตรงประดามหนึ่งเมตอบยุนอคอมวีดันดามรีสมบัติโยกหมกไฟแปรองนุนจิขมวยระบอบแปรองและเตร่จิตระหีจิบบนแปรองเอ็มและตรงบานซอยตีบังกุดครองสงครีมกาลรีแปรองจันอิบราฮิมนุอัยบานตรงประดามรุ่ยท้ายก็สกุดเตอ จำในคางสมัยประกายวาองจีจิสไลซาเรียงเวงการบริจิตาตอบขมายูนระบอบแปรอุปจาวเรียจจมรุลมดอลอดองเฮยแปรอังก็ตรงจัดตัวเอาตัววีกำจัดบานโดยจุกจีตอบขมายูนกับดอกท้อยให้บอกบอกตีตังเลยขาดใส่ซอเชอร์การโนประเทศขมายประใจจีปีคือคางเล็กจนเลมิกุงเซอร์เทสกราวมอมนาจะระบอบสมัยประกายวาองจีจิสไลซาเรียงหนึ่งตรายคางการเซอร์เทสกราวการตรวจตราระบอบแปรอังนุนจีปโอนจีโดนมวยระบอบแปรอังและมินยูน ได้มีนยุนกอมโตรไฮได้มุนไตรคังเกิดฝ่ายประเนียมพระองค์ทาสมได้แปรบุตรมรีเชียมูฮาโอปยาวรีมันยุปมันโอปยาวรีทำไมนี้บานจำลองตัวขมายุนหมกบ่เนกอสลากายขายกินสไลเตรียมจับบังหนึ่งตัวไตรคังเล็กสมได้กระไกว่าองจีจิสไลแผดได้จีบวิชโนก็จัดเอาพระองค์สู่จิตรอนุกันตัวเตระสากาปีประเรียจเรียงอดง จำนายพระองค์ตรงประเรียดดำเนินแต่การตัวในแคดสำรองตรงดาวตรงประดับในสรกันดาตรามดำหลังขนงแคดสำรองตรงนู่ก็ปัญไตบรรยูปันมานพระองค์ก็ตรงอาเปียดดอยอาเหวีตรุกรุกชอลหรืออาสันตรุกให้สุกุดในสรกตรามดำหลังนู่เต๋อตกกิจการสงครามนู่อัยแปรอนุชคือประเจจิตาองสู
ជាអ្នកធ្វើបន្តទៅទៀតព្រះអង្គសួរក៏ទ្រង់លើកទ័ពពីឧដុង្គទៅវាយកំចាត់ទ័ពមហាឧបយោរាជដែលបោះទ័ពនៅស្លាកែតឲ្យទទួលបរាជ័យយ៉ាងដំណំហើយមហាឧបយោរាជក៏នាំព្រះញាតនិងបណ្ដាជាខ្ញុំទាំងប៉ុន្មានយាងទៅភៀសនៅស្រុកអាណាមគុកម្ដងទៀតសម្ដេចព្រះកែវវ៉ាអង្ជីទ្រង់សោយរាជនៅរាជធានីឧដុង្គនៅឆ្នាំ1673ហើយទ្រង់សោយទីបង្គោលដោយអហិបាតរូបនៅស្រុកប្រាំដំឡឹងខេត្តសំរោងទង ក្នុងឆ្នាំ 1675 នៃគ្រិស្តសករាជ